អរុនសួស្តីវត្តសុខសីអំអិនបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិលមកជួបលោកអ្នកនាងមិត្តអ្នកស្ដាប់ជាថ្មីទៀតហើយនៅពេលនេះតាមរយៈកម្មវិធីផ្សាយពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះនាងខ្ញុំវត្តីអ្នកស្រីមឿងទុំនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទទី9ខែមករាគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃ12កើតខែបោះឆ្នាំវកពុទ្ធសករាជ2
ជំរាបសួរអស់លោកអ្នកនាងមនស្សប្រាប់បណ្ដាញផ្សាយព័ត៌មានស៊ីអឹមអិនជាទីមេត្រីសម្រងព័ត៌មានសង្ខេបប្រចាំសប្ដាហ៍កិច្ចចាប់ពីថ្ងៃទី2ដល់ថ្ងៃទី8មករាមានមេតិការឿងដូចតទៅនេះកោះច្បាប់បិទបញ្ជីឈ្មោះអ្នកដែលបានចុះឈ្មោះបោះឆ្នោតកន្លងមកលោកសំរងស៊ីថារដ្ឋាភិបាលបកកណ្ដាលនៃកម្ពុជារបស់លោកហ៊ុនសែនជារដ្ឋាភិបាលបំភ្លេចបំផ្លាញបកកណ្ដាលនិងបកប្រឆាំងនឹងជួបគ្នាឆាប់ឆាប់ន
ដែលបានបញ្ជាឲ្យកងទ័ពវៀតណាមចូលរួមក្នុងសំណុំរឿងយ៉ាងច្រើននៅតុលាការគណៈបព្វប្រជាជនកម្ពុជាប្រារព្ធទិវា7មករាថ្ងៃជ័យជំនះដែលកងទ័ពវៀតណាមចូលលុកលុយកម្ពុជាពោពេញដោយភាពចម្រុងចម្រើន នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍និងបទវិភាគសំខាន់ថ្មីមួយទៀតផ្ដោតអំពីហ៊ុនសែនជាពាក់កុនយួនត្រូវជួយចិញ្ចឹមប្រពន្ធកូននិងក្រុមគ្រួសារកងទ័ពយួនដែលស្លាប់នឹងពិការសរុបយ៉ាងតិច 50,000 ដោយសារច្បាំងនៅកម្ពុជាយើងខ្ញុំសូមអធិស្ឋានផងដែរពីលោកអ្នកស្ដាប់ថានៅថ្ងៃច័ន្ទនេះយើងខ្ញុំពុំបានផ្សាយជូននៅនេតិស្វែងយល់អំពីបេសកកម្មនៃក្រុមមេធាវីរបស់លោកម៉ូតុនស្ក្លានោះទេពីព្រោះយើងខ្ញុំផ្ដោតច្រើនតែអំពីព្រឹត្តិការណ៍សំខាន់ៗដែលទាក់ទងនឹងថ្ងៃ7មករា លោកអ៊ុនសុខុមជាសាកសីរស់និងទំលាយរឿងអាថ៌កំបាំងមួយចំនួនទាក់ទងទៅនឹងយួនចូលឆ្លៀនពៀនប្រទេសកម្ពុជានៅថ្ងៃរំដោះ7មករាឆ្នាំ1979ដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះទៅតាមលំដាប់ដោយមេត្រី លោកអ្នកនាងមកដែលស្ដាប់ពីទីមេត្រីតទៅនេះខ្ញុំបញ្ញាភិសូមជូនព័ត៌មានសង្ខេបប្រចាំសប្ដាហ៍កិច្ចចាប់ពីថ្ងៃទី2ដល់ថ្ងៃទី8មករាមានដូចតទៅនេះការបិទផ្សាយបញ្ជីឈ្មោះអ្នកបោះឆ្នោតថ្មីទើបតែចាប់ផ្ដើមប្រជាពលរដ្ឋខ្មែរបានបង្ហាញក្តីសោកសៅដែលបញ្ជីឈ្មោះនោះមានរូបថតនិងតំណែងរបស់ប្រជាពលរដ្ឋច្បាស់លាស់ជាងកាលពីអាណត្តិមុនៗបញ្ជីបោះឆ្នោតដំបូងត្រូវបានចាប់ផ្ដើមបិទផ
នេះគឺការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នឹងការបោះឆ្នោតសភាអាណត្តិទី6នៅឆ្នាំ2018កម្មរងស៊ីនៅតែបន្តចំអអោយបកកណ្ដាលអាជ្ញាធរថាភិបាលដែលភ្លើងជើងមន់លោកសំរងស៊ីមានបកប្រឆាំងនៅតែបន្តវាយលើបកកណ្ដាលអំណាចការពីថ្ងៃពុទី4មករាប្រធានគណៈបកសង្គ្រោះជាតិនេះបានសរសេរលើទំព័រ Facebook របស់លោកដោយវាប្រហារមួយថ្មីទៀតលើរដ្ឋាភិបាលដែលភ្លើងជើងមាន់លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានបង្ហាញសារបែបចំអកថ្មីមួយទៀតទៅរដ្ឋាភិបាលដែលទំនងវាប្រហារទៅគណៈបកប្រជាជនកម្ពុជាថាជារដ្ឋាភិបាលដែលភ្លើងជើងមាន់តោះអ្វីចេះនឹងកាយគោះអ្វីវ័យទាំងអស់ឲ្យវិនិច្ឆ័យហិនហោចលោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកទៀតថាដីក៏ប្លន់ផ្ទះក៏ដុតព្រៃក៏កាប់ដំណាំក៏ឈូសបឹងក៏លុប ភ្នំកវៃថ្មកជីកខ្សាច់កកាយប្រទេសជាតិអន្តរជាតិរាជវេទនីឲ្យតពួកគេបានធ្វើមហាសិទ្ធិសាររបស់មេបកប្រឆាំងដែលរដ្ឋាភិបាលខៀកខាំងមិនឲ្យចូលប្រទេសធ្វើឡើងបន្ទាប់ពីលោកខកចិត្តការដែលតកកណ្ដាលណៃមិនបានដោះលែងមន្ត្រីសកម្មជនការពារសិទ្ធិមនុស្សនិងមន្ត្រីកោជបតាមការគ្រងទុក វត្តជាសៀមអានបំរើប្រជាជាតិខ្មែរ
ដែលមានការប្រជុំគ្នាជាប្រចាំសប្តាហ៍ទី២ខែមករានេះដើម្បីពិភាក្សាការងារមួយចំនួនដែលខកខានមួយរយៈមុខនេះ លិខិតរបស់លោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃចុះផ្សាយនៅថ្ងៃទី5មករាដែលជាការឆ្លើយតបទៅនឹងសំណើរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបក្សប្រជាជាតិដែលស្នើឲ្យបាក់ទាំងពីរជួបគ្នាដើម្បីរកដំណោះស្រាយជាតិសំខាន់ៗនៅនៃសេះសល់លិខិតរបស់លោកសខេមានន័យដើមដូចនេះខ្ញុំបានទទួលរួចហើយនៅលិខិតរបស់ឯកឧត្តមចុះថ្ងៃទី5ខែមករាឆ្នាំ2017និងសូមអរគុណចំពោះឯកឧត្តមដែលបានផ្ញើលិខិតនេះមកខ្ញុំសម្ដែងនៅឆន្ទៈក្ន
ជាមួយគ្នាក្នុងរយៈពេលកន្លងមកគឺដោយសារតែមូលហេតុកម្មវិធីការងាររបស់រដ្ឋាភិបាលមានភាពមមាញឹកខ្លាំងពេកចំពោះដំណឹងស្ដីពីពលិនៃការជួបពិភាក្សាគ្នារវាងលោកសរខេនិងលោកកឹមសុខានេះអ្នកវិភាគបានសម្ដែងក្តីសាទរជាខ្លាំងក៏ប៉ុន្តែបានសូមឲ្យគណៈបកទាំងពីរព្យាយាមជជែកគ្នាដោះស្រាយបញ្ហាសកម្មជនសិទ្ធិមនុស្សដែលកំពុងជាប់ពន្ធនាគារឲ្យមានសេរីភាពឲ្យបានឆាប់ជាជាងការពិភាក្សាគ្នាដើម្បីតែប្រយោជន៍បកនិងក
លោកកំសខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិចាត់ទុកលោកបណ្ឌិតកានលីដែលជាដៃគូពិភាក្សារបស់លោកដើម្បីការអភិវឌ្ឍថ្នាក់ក្រមជាតិដែលលោកថាបណ្ដាំរបស់អ្នកវិភាកដែលត្រូវខ្មាំងកំភ្លើងបាញ់សម្លាប់រូបនេះនាំឲ្យបកសង្គ្រោះជាតិចងចាំជានិច្ចតែនៅពេលជាមួយគ្នានេះមេបកប្រឆាំងដែលទើបតែមានសេរីភាពសន្យាបន្តរកយុត្តិធម៌ជូនអ្នកវិភាកដល់ល្បីល្បាញរូបនេះ ការលើកឡើងរបស់លោកកំសខាដូចនេះធ្វើឡើងបន្ទាប់ពីលោកបានទៅគោរពវិញ្ញាណក្ខន្ធលោកបណ្ឌិតកាមលៃនៅឃុំលីបោស្រុកត្រាំកក់ខេត្តតាកែវការពីថ្ងៃ7មករាឆ្នាំ2017ហើយលោកបានរៀបរាប់ដូចនេះនៅលើទំព័រ លោកកំសខាបានរៀបរាប់ចំពោះមុខភ្នៅរបស់លោកបណ្ឌិតកាមលៃថាខ្ញុំនៅចងចាំជានិច្ចនៅអ្វីដែលយើងធ្លាប់បានពិភាក្សាគ្នាកន្លងមកអំពីបញ្ហាប្រទេសជាតិបញ្ហាសង្គមនិងបញ្ហារបស់ប្រជាពលរដ្ឋខ្មែរជាពិសេសចុងក្រោយនេះយើងបានជួបគ្នានឹងប្រើពេលវេលាយ៉ាងយូរពិភាក្សាគ្នាលើគោលនយោបាយវិមជ្ឈការសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2017 លោកបណ្ឌិតបានផ្ដល់យោបល់មកខ្ញុំថាដើម្បីវិមជ្ឈការអំណាចជូនដល់ប្រជាពលរដ្ឋគឺយើងត្រូវធ្វើវិមជ្ឈការថាវិការវិមជ្ឈការធនធានមនុស្សនិងវិមជ្ឈការសេវាសាធារណៈក្រៅពីការរំលឹកពីប្រវត្តិរបស់ខ្លួនដែលមានជាមួយនឹងលោកបណ្ឌិតកែមលៃប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិរូបនេះក៏បានប្តេជ្ញាស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលៃបន្តទៀតផងដែរសាររបស់លោកកឹមសុខាបន្តទៀតថា សូមវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលៃបានទៅដល់ស្ថានសុគតិភពហើយយើងខ្ញុំនៅតែបន្តស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតទោះបីពេលនេះមិនទាន់មានពន្លឺក៏ដោយក៏យើងខ្ញុំសង្ឃឹមថាថ្ងៃក្រោយលោកបណ្ឌិតនឹងទទួលបានយុត្តិធម៌ពិតៗលោកបណ្ឌិតកែមលៃដែលសាធារណជនហៅថាអ្នកវិភាវាប្រហាចំចំលើចំណុចអសកម្មរបស់បកកណ្ដាលអំណាចត្រូវបានខ្មាំងកំភ្លើងសម្លាប់កណ្ដាលរាជធានីភ្នំពេញកាលពីថ្ងៃទី10កក្កដាឆ្នា
ដែលបានបង្ហាញពីការតស៊ូរបស់លោកក្នុងការស្វែងរកយុត្តិធម៌នេះយ៉ាងខ្លាំង លោកហ៊ុនសែនបានសន្យារក្សាវប្បធម៌សន្តិនិកជាមួយនឹងគណៈបកប្រឆាំងដែលអ្នកវិភាគថាកិច្ចសន្តិនិកនេះដើម្បីឈានទៅដល់លែងក្រុមសកម្មជនសិទ្ធិមនុស្សសកម្មជនដីធ្លីនិងក្រុមសកម្មជននយោបាយដែលកំពុងជាប់ឃុំជារបាយនយោបាយមួយទៀតរបស់បកកណ្ដាលអំណាចក្នុងពិធីរំលឹកថ្ងៃជ័យជំនះ7មករានៅឯទីស្នាក់ការគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃ7មករាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាគណៈបករបស់លោកបន្តអនុវត្ត
ដែលផ្លែដូចនេះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាតឡើងចំពេលដែលក្រុមសកម្មជនការពារសិទ្ធិមនុស្សសកម្មជនដីធ្លីនិងសកម្មជននយោបាយនៅតែបន្តស្ថិតនៅក្រោមការគុំខ្លួននៅឡើយមន្ត្រីការពារសិទ្ធិមនុស្សបួនរូបរបស់សមាគមការពារសិទ្ធិមនុស្សអាតហុកមន្ត្រីរៀបចំការបោះឆ្នោតលោកនេះចរិយាត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនចាប់តាមពីខែឧសភាឆ្នាំមុនមកម្លេះក្រោមការចោទថាបានសូកប៉ាន់សាក់សីនិងសំគំនិតក្នុង រឿងសូកប៉ាន់សាក់សីពាក់ព័ន្ធទៅនឹងសំណុំរឿងលោកកឹមសុខាដែលគេទម្លាយថាមានទំនាក់ទំនងស្នេហាជាមួយឃុំចន្ទរាទីហៅស្រីមុំយ៉ាងណាក៏ដោយកិច្ចសន្ទនានេះនរណាក៏ដោយដែលថាជាគំនិតផ្ដួចផ្ដើមរបស់លោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិដែលរដ្ឋាភិបាលរបស់លោកហ៊ុនសែនគេខំមិនឲ្យចូលប្រទេសឡើយខណៈលោកមានរឿងក្តីនៅតុលាការស្ទើររាប់មិនអស់ដែលជាបណ្ដឹងរបស់មេដឹកនាំបកប្រជាជនកម្ពុជា វិទ្យុ CMN ជាសម្លេងជនរងគ្រោះគណៈបកប្រជាជនកម្ពុជាប្រារព្ធទិវា7មករាថ្ងៃជាជំនះដែលកងទ័ពវៀតណាមចូលលុកលុយកម្ពុជាដោយភាពចម្រុងចម្រាស់ គណៈបកប្រជាជនកម្បូជានៅព្រឹកថ្ងៃទី7ខែមករាឆ្នាំ2017បានប្រារព្ថពិធីអបអរសាទរថ្ងៃជាជំនះ7មករាលើកទី31ពិធីនេះធ្វើឡើងក្រោមអធិបតីរបស់លោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាតែស្របពេលនេះលោកសំរងស៊ីបានហៅ7មករាមួយពាន់ប្រាំបួនរយចិតសិបប្រាំបួនគឺជាឆ្លាក់ខោដែលយួនបានរៀបចំទាំងអស់គណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើពិធីរំលឹក7មករាជារៀងរាល់ឆ្នាំដោយលោកចា
ប្រមាណពីម៉ឺនអ្នកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាបើគ្មានការជួយសង្គ្រោះអត់ទាន់ពេលវេលានោះទេប្លោះប្រជាជនកម្ពុជានឹងត្រូវបន្តកំទេចដោយគ្មានទីបញ្ចប់ក្រោមស្នាដៃរបស់របបប៉ុលពតលោកបន្តទៀតថាសោតនេតកម្មដ៏ធំធេងមកលើប្រជាជនកម្ពុជាគឺផ្ដើមចេញដោយរដ្ឋប្រហារថ្ងៃ15មីនាឆ្នាំ1998ដែលបង្កជាភាពសង្គ្រាមឆាបឆេះយ៉ាងសន្ធោសន្ធៅដុតបំផ្លាញទឹកដីមាតុភូមិកម្ពុជា คณะได้คณะปะประชาชนกัมพูชากัมพูงแต่ประรบไงจีจำแนกพรำปีมกราประเทศคณะปะประชาลูกสามแรงซีบานสเซในตุนปอเฟซบุ๊กระบาลุท้าไงพรำปีมกราหมดป้อมพรำบุญโดยเจ็ดสิบพรำบุญคือจีฉลาข้าวได้ยวนบานเรียบจอมแต่งออกประเทศคณะปะประชาได้ปฏิรัฐภิบาลกัมพูชาคือแกมันอายุสรบบานสเซท้าบักเมียนยวนกุมนี้ปิดดามเตะก็อดมีขมายกระหอมได้อะไรนี้เจ็ดท่าบักเมียนไงพรำปีมกราหมดป้อมพรำบุญโดยเจ็ดสิบพรำบุญก็เมียเอาไว้ไว้ได้ยืมเงินสับไงได้แต่บักเมียนไงดอกพรำ ปีเมษายน1977ก็คือไทยพรำปีมกราหมดป้อมพรำบุญโดยเจ็ดสิบพรำก็คือไทยพรำปีมกราหมดป้อมพรำบุญโดยเจ็ดสิบพรำบุญได้ลูกบรรทัดต่อเศรษฐกิจไทยมวยพนัยทมในเรื่องราวแต่งออกนอริยาปีเจ็ดห้าสิบชั่งนำกันลองมุกนี้คือมีการเรียบจำอย่างสกัดดาวยุนกุมนี้ดำใบเลือดระบาดติดใดนั่งบ่มพรอนพเนจรจีริกไม้ลูกบรรทัดติดท้ายยืนตรายจองจำจินิกท้ายยืนบังกอบ เพียบยุ่งยงอ้อยขมายกับสำหรับเพียรกล้ามระบบขมายกระห้องบุกดาวเป็นนิตย์คือตั้งปีชนะหมดป้อมประมุ่นโดยเจ็ดสิบสามดาวชนะหมดป้อมประมุ่นโดยเจ็ดสิบสามบุญปุ่นเนี่ยบำราพอประยะบริติชลินปีนก็เลยแต่รบเรื่องขมายคณีไอ้อชุบเชอระหดดาวลุยสำลับหนึ่งจับดักกุ๊กดำใบทัวอัปปิติชิดยืงใบบะให้กั้นแต่ตุนข่าวยเรื่องก้นบำไม้ปรำปีมกราคือเชื่อเรื่องราวประวัติศาสตร์สำหรับเอานรดดำใส่หนุกกาประอองเชื่อประเทศเจรนาต่อสู้ในรัฐภิบาตรีพิกีก็ประอองมันตัวส
ថ្ងៃដែលវៀតណាមឈ្លានពានកម្ពុជាអរលោកអ្នកនាងមិនដែលស្ដាប់បណ្ដាញផ្សាយព័ត៌មានកម្ពុជាស៊ីអមិនជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបដែលជម្រាបជូននៅក្នុងបញ្ញាភិននេះពេលនេះសូមចាប់ត្រឹមតែប៉ុណ្ណេះនឹងខ្ញុំសូមអរគុណសូមជម្រាបលាស្ដាប់ លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីវត្ថុសៀមអិននៅមានសេចក្តីរាយការណ៍សំខាន់មួយទៀតសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បន្តទៅតាមលំដាប់ដោយមេត្រី លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រី លោកបណ្ឌិតតាមលីអ្នកស្រាវជ្រាវនិងអ្នកវិភាគឯករាជ្យនិងជាអ្នកជាតិនិយមខ្មែរមួយរូបនៅប្រទេសកម្ពុជាដែលរងការបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នោះបើគិតមកដល់ថ្ងៃទី10ខែមករាឆ្នាំ2017នេះគឺបានន័យថាគម្រប់ខួបប្រាំមួយខែគត់ដែលឃាតករបានបាញ់សម្លាប់លោកនៅកណ្ដាលក្រុងភ្នំពេញ
ដែលបានបញ្ជាឲ្យតុលាការសាលាដំបងរាជធានីភ្នំពេញបានប្រកាសបិទការស៊ើបសួរករណីបាញ់សម្លាប់លោកបណ្ឌិតកែមលីហើយក៏មិនបានបង្ហាញលម្អិតអំពីលទ្ធផលស៊ើបអង្កេតនោះទេ អង្គការអំនីអ៊ីនធឺណាសិនណលឬអង្គការសង្ឃៈប្រជាជាតិយើងប្រចាំតំបន់រដ្ឋាភិបាលលោកគម្រប៦ខែនេះអង្គការអំនីអ៊ីនធឺណាសិនណលឬអង្គការសង្ឃៈប្រជាជាតិយើងប្រចាំតំបន់រដ្ឋាភិបាលវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកដែលមានលោកនាយករដ្ឋមន្ត្រីឥទ្ធិពលជាប្រធានបានផ្ដួចផ្ដើមគំនិតរួមសហការជាមួយនឹងអង្គការសមាគមខ្មែរជាច្រើនទៀតដើម្បីនឹងរៀបចំពិធីបុណ្យតាមបែបបទទំនៀមទម្លាប់ព្រះពុទ្ធសាសនាខ្មែ
ការប្រកួតនេះបានបញ្ចប់ការប្រកួតនៅទីក្រុងសេវើស្ព្រីងនៅរដ្ឋមេរីឡែនគឺផ្ដើមចន្លោះពីម៉ោង9ព្រឹកដល់ម៉ោង1កន្លះរសៀលនៅថ្ងៃអាទិត្យទី15ខែមករាឆ្នាំ2017ឆាប់ៗនៅចុងសប្តាហ៍នេះ អាស្រ័យហេតុនេះលោកនាយកបណ្ឌិតរិទ្ធិពលរួមទាំងសមាជិកសមាជិកានៃអង្គការអំនីអ៊ីនធឺណាសិនណលសូមអំពាវនាវដល់ជនរួមជាតិខ្មែរនៅគ្រប់ទិសទីនៃតំបន់រដ្ឋាភិបាលវ៉ាស៊ីនតោនឌីស៊ីសូមអញ្ជើញទៅចូលរួមនៅក្នុងពិធីបង្សកលរំលឹកដល់វិញ្ញាណក្ខន្ធលោកបណ្ឌិតតាមលីដែលជាវីរៈជនខ្មែរផ្នែកតស៊ូមតិដើម្បីស្វែងរកយុត្តិធម៌លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដជូនប្រជាពលរដ្ឋ
tông lộn thả bật đất ở tịp bố, đã miên tù rửa giảm lấy bì xôn bì, bay rơi mà phải bì, bạch sập mùi nâng chật sập mùi, xôm ọc cùn. Lộn nền niếng mình đã đáp kỳ thị mẹ trầy, thằng ngày ní dương xôn mình tâm năng lọ chôn trìm, cứ thả, cho bị thằng ngày bật sắp ở đài cao này tỏ tí. คณะกรรมาธิการดำเนินสืบบ่อชนะระบบปรดขมายในกราบรถเต้หรือให้จีพีสังคลิธา Committee Election Right of Overseas Cambodian ให้กับหาองค์การเดเซร็อกได้มีที่สนักการกันดานในประเทศแคนาดาบรรษาการชุมนุมวัตถุ CMN หนึ่งสายชุมนุมติงต้อนในที่ทำใบมุ้ยได้มีจำลองเชิงท่าสวรรค์ยุลอมพีสืบบ่อชนะระบบปรดขมายในกราบรถเต้ยึดชม หนึ่งประเด็นสายจูนจะไปถึงไหนปุ๊บที่ดับมุ้ยท้ายเมกราชนำปีปอนด์ดับรมปีคาบุกนิตต่อตีส้มลูกนันเลี้ยงกำปลิดตามดันสับกลุ่มใบขานในเรื่องรอทั้งไงปนรู้ยึงชมมินเวกมันสำคัญสำคัญจะจานรุ่งได้จีดำนางในองค์การเดเซร็อกรุ่มมินในประเทศแคนาดาเนื่องจากรถอเมริกาดำเนื่องจากรุ่งบัญชีมติจบบอลประดับบัตรวิธีลมอัดเลือกประเทศอบอลต่างหลายได้เตะต้นแต่อัมพีสต์อบอลปรดขมายในกระสับขนมกาจูรุ่งบอชนาทจิตการวิจิ หรือบอชนาทเนื้อตามบรรดาประเทศได้ลงในจีขมายถึงลูกกำปุ้งแต่รุ่นเลยซุ้มกำปลิงซุ้มกำปลิงในที่ทำไมสวรรค์ยุลอัมพิสต์บอชนาทระบบเปิดรถขมายในกระประเทศสายจูนในเรื่องรถไงปนเลิศวิจุซีอัมอันซุ้มออกกลนเราเนี่ยเลี้ยงมาดัดสัตว์ติดตัวไม่ไตรตามปุถัยติดประมุยในคายเนี่ยกระชั้นนำติดปอนดับประปีนี้วิจุซีอัมอันบันไซจิบันต่อบันตัวดับสำคัญแต่ตึนตึนนั่ง ควบสามสัปดาห์ใบชั้นในไทยประจำปีเนกระแล้วก็เนี่ยปะประจิตจนกัมพูชีโลกฮุนเซนบ้านจองจำรวมลึกดังก้นดาวประเทศเวียดนามถ้าบ้านมอกรวมดาวประเทศเปรตขมายปีระบอบประไลปุซักขมายกระหอบเวียดมันปฏิจจสมคัญสำคัญนารูมินโลนัฐะมดดอริติเปอร์ประเทศองค์การสังเกตประโยชน์ยืงหรือองค์การอมนีอินเตอร์เนชั่นแนลกระไดจิกุลเงินเพน ประซองมวยอ้งเราระบายประเนียมกงในประเทศบารังโลกอนุบันดิตเซิงสะพอนในประเทศแคนาดาเจดามจะให้ไทยนี่วิจิตรสิมอันมีปฏิยุจูบชิมวยนังเวียขมันสำคัญมือรูปติดคือโลกอนสุขมเชียร์สะใจรู้มือรูปได้และโลกบันดังบันเชียร์ชองกัดตัวในชีวิตระบาดโลกในขนมระบบขมายกระห้องก็โดยเชียร์ในขนมระบบกองตรวจยุนกรุบกรองประเทศกัมพูชาเป็นได้กาปีจันลาชนะมวยปอนประม บนร้อยเจ็ดสิบประมวลดาวชนะมวยป้อนประมวลร้อยเกิดสนุกได้ดาวซาโลกอุนสคอมเมียนปอดเมียนบันไทมตะลือเวียคมันกระนองโมกนี้จะตรงนังปัญหายุนเลยตะใบขมาย
ថ្ងៃប្រាំពីរមករានោះដែរនោះអញ្ចឹងហើយបានជួបជុំអិនមានកិត្តិយសជួយលោកមកជម្រាបនៅព្រឹត្តិការណ៍ធំៗជួបលោកអ្នកស្ដាប់ជាបន្ថែមទៀតតែជាដំបូងអ្នកខ្ញុំនឹងសូមជម្រាបសួរលោកវាក្មិនលោកអ៊ុនសុខុមបច្ចុប្បន្នលោកកំពុងរស់នៅទីក្រុងលូវែលនៅរដ្ឋម៉ាសាឈូសិតសហរដ្ឋអាមេរិកជម្រាបសួរលោក ចាសអរគុណច្រើនលោកដូចខ្ញុំជម្រាបជូននៅប្រធានបទសូមអញ្ជើញលោកជម្រាបលោកអ្នកស្ដាប់ទៅតាមលំដាប់តេតិននឹងថ្ងៃ7មករានេះចាសសូមអរគុណសូមជម្រាបជូនអស់លោកប្រជាជនទាំងអស់ទាំងអស់បងប្អូនជនរួមជាតិជាទីមេត្រីដែលតាំងជាទីសក្ការៈដែលបានស្ដាប់វិទ្យុ CMN ក្នុងរបបបកកណ្ដាលប្រជាជនរបបទៅហើយក៏ប៉ុន្តែរបបដែលសំខាន់សំខាន់ជាងគេនោះដែលយើងឆ្លងកាត់នៅការយាយីនៅសំផងសម្លាប់ដល់សហយុងក្នុងទៅហើយវិធីប្រឆាំងដាក់ដងនៅទោះសម្បត្តិបងប្អូនវិញហិនហើយតំរាយសោកដងវែងទីចំនួនដែលសំខាន់ជាងគេនោះគឺរបបដល់7មេសាហើយនិងរបប7មករា ដូច្នេះដល់ថ្ងៃនេះពេលនេះមកនេះគឺវាគ្រាន់តែនិហូមតាមមករាតែជាមួយថ្ងៃទី2ដែរប្រកាសថាថាសារបបកំពុងមករានឹងវាកើតមកពីចំណុចណាហើយចំណុចណាខ្លះដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងទទួលរងគ្រោះដោយសាររបបប្លែកពីសាហើយហេតុអីបានគេជឿជាក់នាំជាទឹកថារបបប្រពីនមករាមានគុណទៅលើបងប្អូនជនរួមជាតិខ្មែរដែលយួនមករំដោះដូច្នេះហើយយើងត្រូវតែគិតថាការរំដោះ ពីអត្រាគឺមានលក្ខណៈជានយោបាយឈីចម្រៃនៅក្នុងអន្តរជាតិតែទៅនឹងរបបគ្រប់គ្រងនៃមេដឹកនាំរបស់អ្នកនយោបាយខ្មែរមួយចំនួនដែលតកតងនឹងនយោបាយប្រទេសយួននៅក្នុងអន្តរជាតិដែលមានប្រទេសឡាវអង់គ្លេសហើយនឹងយួនហ្នឹងឯងជាប្រខែតយើងដឹងហើយរបស់ប្រពីមេសាគឺការសោកស្រវែងជាប្រទេសខ្មែរបានពីនេះនិយាយរៀបរាប់ថាឃុំឃុំស្រុកកំណើតរហូតអ្នកខ្លះរត់ចាកឆ្ងាយចោលគ្រប់ រហូតមកនៅក្រៅប្រទេសដូច្នេះរបបបកប្រពីមេតានេះគឺធ្វើឲ្យខ្មែររងគ្រោះយ៉ាងធ្ងន់ធ្ងររហូតទៅដល់ការកាប់សម្លាប់រហូតដល់យើងក៏ប្រើមានប្រជាពលរដ្ឋខ្មែរស្លាប់ដោយអាណោចធម៌និងវិនាសកម្មប៉ុន្តែការធ្វើរបាយការណ៍នៃការស្លាប់ដែលជនជាតិខ្មែរឆ្នាំ1900ទៅ5មកដល់73ហ្នឹងគឺប្រជាពលរដ្ឋខ្មែរនឹងមានការជួលលើកដែលខុសទៅគឺ7លានអ្នកបន្ទាប់ពី7លានអ្នកនឹងមក គឺត្រឡប់ពីរបបកន្លែងទីសាក្នុងម៉ៅខ្មែរនៅសល់តែមួយលានឬក៏3លានជាងសម័យនេះសេដ្ឋកិច្ចសម័យនោះតែគេធ្វើហើយគោគេកំណត់យកថាខ្មែរស្លាប់អស់3លានអ្នកជាដើមដំបូងដូច្នេះហើយខ្មែរយើងក៏ផ្សេងតែនិយាយថាមនុស្សឃុំឃើញជាក់ស្ដែងមានជាអាចនៅដឹងជើងឯងនៅក្នុងសារមន្ទីរទួលស្លែងអីជាដើមឡាក់ហ្នឹងគឺនៅតាមតំបន់នៃស្រុកខេត្តជានិមិត្តទៅមានកន្លែងសម្លាប់ប្រជាពលរដ្ឋខ្មែរទាំងអស់ ទូទាំងប្រទេសយ៉ាងណាមិញខ្ញុំបាទធ្វើឧត្តមខកបានទទួលការរងគ្រោះរស់នៅក្នុងរបបប្លែកភាសាប្រចាំប្រទេសប្រជាពលរដ្ឋខ្មែរទាំងអស់ក៏ដូចគ្នាប៉ុន្តែខ្ញុំសូមលើកបំណងប្រទេសគ្រួសាររបស់ខ្ញុំជាបានបញ្ជូនទៅក្នុងខេត្តក្រចេះដែលរស់នៅឃុំថ្មប្រែស្រុកហួរប៉ែននៅឃុំឈូងកពិលដូច្នេះនៅក្នុងរបបប្រចាំប្រទេសខ្មែរហ្នឹងគឺខ្ញុំនៅវ័យកុមារភាពកុមារជំទង់សម័យហ្នឹងខ្ញុំបានការជ្រើសរើសរបស់អង្គការ
ไอ้ที่ไงกับนักเตะตามมาปีสองพันสิบแปดติดหาดนักน้อมน้อยลูกแฟนต่อวัน
ไปสวรรค์ชีเนี่ยมาบังการสนาเซนั่งได้ยิ่งกาเปิดยิ่งเยอะกาเปิดเหลืองนั่งไงปีชลุ้งเฮ้ยสนาเซตามกีจากครูชีนั่ง
ไปเจ้าทานในแทนไว้แทนหนุนนั้นคือครูสาเขียวมานโจมาดอ
ยูนก็ประมุ่ยย้อยวันแต่ก็ไปที่ปรับไม่นั่งโยบานนั่งหมอดักหมอดมตื้อหายโควิดดักลามโยตะจูนเบียดตื้อนั่งก็มีเด็ดหายชาตื้อยู
chuôn tham lên ao chỗ cái ao để tha cho ao chỗ cái thứ gì ao giờ xây cái đất nam ấy nữa cái ao máu hói rồi nè ông để khai tới để ao cái chiếc phu rác khai lọc tới bên cái ao chỗ mà vô thì nói chuyện ta tới đuôi nhông trắng nhục đà rồi ô rồi ấy nông bên cái bố hoa miên thế hói dưới miên cả đục tia cái trên cái cha thì ba thì ấy nó vô màu thứ chía ô đập bàn tay tia khá còn nơi lo đấy bàn tay của mang khai tao nó từ từ chịu năng lũ tích tì ô đuôi việc mình dương mũi chừng nuốt bàn vậy nó cứ trời hói kêu quạt khuya qua ấy hói away đại trong khơi cho chạm bàn nó cứ khen nó chung vinh xa ô được xây người ta mày nó muốn bốn miên tao chặt này này là bỏ nơi cho nó đừng tay cái có bàn tay tao máu cứ chịu năng bắt ở đâu chỗ tới khơi làm thùng thùng chỉ làm cầm nhông nó cũng chích chích rót sắt làm chỉ riêng rót ngay chưa bị xét lâu mút vì miên ai kỹ nâng lâu mút miên ai kỹ nâng đặc biệt làm công vò nó tới chàng sai đẹp sai tới chỉ riêng rót ngay làm nó bị sụp chịu năng rốt cầm bát chưa nó tới tận ngọc chẳng háo ấy bàn tha rốt cầm bát nó kết nạp khoan khmer nó cứ tới ban luôn đã tha mau rụng đọc khmer nó ngay đại dương thấy đăng cứu nó mình mê ban rụng đọc khmer đau chất tạch chất đi khai bằng phân mạc ra nó cứ mau rụng đọc khmer vô rốt cầm bát khmer tóc bì tự tế khmer háo ấy khmer dương sát rơi chê chạp thư tỷ rôn là cam thay tiết đau chê chào thá phụ bọc góp phụ bọc bò phụ ấy nó kê vô đặc thúc nơi sọc yun thay tự tế phong rồi miên cho là na khmer to su vậy ấy thì mai lúc nhưng nơi chạm bán miền cho là nà to xuống núi cái hai cho là to xuống khmer đã bay về đây tiếp để đặt nón đòi lục hai Krishna chẳng khi chấp chấp đòi cho kêu bằng liên khi ông nơi băng tập bảy nâng chấp kêu bằng liên tên tên chẳng bàn tha là hốt đôi năm bài pi bài bảy nâng cứ cửa cung để đặt nón đòi rồi nà xe tam kỳ sự kêu tiếp nơi khổ cái hai tha ta chia rồi nà rót rồi chia mình đất tam phù chi để đặt nón đòi lục rồi tiến cả nước bán tập đoàn khỏi trong bán tập đoàn phía nước đại công nước chạm bán chia và nước cả thiên trong các xa và chỉ chúng ta để hoạt cam được gì khỏi lục hiện tầm rấn chia và thiên rồi ngã thế ta mà tiến và cứu chiết nâng trong sông đi đoạn tách đá trong sông đi đoạn lai quấn lục hiện tầm rấn chia và thiên rồi ngã thế ta mà tiến và cứu chiết nâng chia và thiên trong các xa và chỉ chúng ta để hoạt cam được gì lục bán tập đoàn chia và nước cả thiên trong các xa và chỉ chúng ta để bóng cam phụ chí tờ tuôn bằng chúc tờ tuôn ca phía phật tịch lục chí xin chí à lục vật thiết tật nạ tê ta mà kì tổng cụ chít tờ mà chứa trông phật ta tờ chí chúng phạt để bóng cam phụ chí tờ tuôn bằng chúc tờ xuống mà hạt tầy lục hôn phán chí tờ mà chứa tờ nạ tê ta mà kì tổng cụ chít tờ chí tờ mà chứa trông phật ta phạt để bóng cam phụ chí tờ tuôn bằng chúc tờ xuống ca bảo tế lục ngọt sở cụn chí tờ mà chứa trông phật ta phạt để bóng cam phụ chí tờ tuôn bằng chúc tờ xuống thế tật cách nâng chi vật hiệp lục áo trên bà chia sở mà chết trong các xa rồi chỉ chun tạc để vọt cam phải chia cho tuôn bằng túc rò xuông khô sna cá rò toa rò miến nâng vọt và thỏa lục chia sóc à kia rót một tút tinh sở mặt tập hiếp nấy xa thiết rò nạ rót rò chia mình nứt cam phải chia rò chăm xa thiết nạ rót trong cung nỉ dũng Việt Nam nâng hói đai chia sở mà chết tầm khăn rò bọt cả nạ cam mà ca mà chăm phạc đai cả nạ cam mà ca mà chăm phạc rộng bó, cùng một nít Việt Nam, đại miến, thành bản đấu chiến bị dụ lọt một rây đi chọm tục. Đối chứ này hói, dưỡng khơi tha, ca chắc chai nâng mẩn mẹn chìa ca đi chọm rộng bó, và mà xin nâng hê ta ra chả nào được con rộng bó chiến mai thế. Cứ ca đắc nôm rộng bó, nguồn, đại ban viên chô nâng nôm, nẹt chẳng lọc nha nâng màu tam chỉ mùi. Một chân, ở vây, đại kích tha thay phẩm tơ mạc ra nâng chìa thay, đại dùn miên cun lưu khmai nâng cứ đòi xa chun đun chìa khmai chẳng ออกนั้นคือลูกปัตตานดังในสภีกาหนึ่งสภีกาตกเปิลมาตรานึงลอยซาสภีกาตกเปิลมาตรานึงเฮาอีกแต่เพื่อเอาไปที่ปุรรคทำไมจะประกอบนั่งเต้ยจีตาจะตัวรองครูหมู่ชวนที่ตีสำนักกาดักน้อมหลบบอสระนาเซตามกีสังครูชีดหนึ่งตาเทียนละรอบตะกี้มันจะตามไปชีดหนึ่งจังตาเทียนละรอบตะกี้มันจะตามไปชีดหนึ่งมันคือกากรุกรองอย่างแม่นมันเข้าไปที่ปุรรคทำไมยืนนั่งเพื่อไอ้ ตามแต่จะตีคือเติมตามกูการหลบบอสระนาเซกีนั้นคือกีเอาไอ้ยืนนั่งเรียนตาหัวนั่งนั่งเติมตามกระทำมุ้ยหลายปีนุ่มยิ่งในจำบ้านไปที่ปรับทำไมยืนนั่งแจงออกนั่งออกเรียนตามเรียนพิจารณาองค์เรียนพิจารณาไอตีโดยฉะนั้นมาควรผมมุ่งโดยไปตัดนั่งคลองตู้สวัสดิ์ไปตัดนั่งมีไอออกเติมกีเอาไอเรียนพิจารณาหยุดนั่งพิจารณาตุ๊กซี่โดยใช้เฮ้ยยืนตะคือ
ตัวใบมาดอกตับไทยนั้นยวนก็ในใจเมาผมไพลผมไพลในช่องช็อกไม่ได้ตัวใบยืนกระเทือนท่าระบอบนั่งได้กรุบกรองจะดาวคืนไอ้ลูกคนตายบ้านหนีท่ากลมเอาบอลเตะลูกล้วนไอ้คนตายคือไอ้คิดท่าระบอบได้นักล้วนดอยระบอบบ้านอำนาจปีตะเปิลมากระนั่งเมาคือทัดในกราวมานานอีกกลุ่มยวน
ยังมือตื้อก็บรรทายวิธีราชนาสมควรสอบชุดบัตรนั่นนี่แต่การบอกชนะเราไปเกี่ยวกับขมายแทนที่ใจตรงเพียงที่กรงปารีมาว่านั่งยังมันบาดเจ็บยังนี่ยังปีเรียกกันนะหลวงบอกอยู่ว่าชีพเขาเวียทัก
ยังไงเขาจ
ตามตัวเลขนั้นเชียงตามมือเนี้ยแต่ท้าสลับในตรงตกใหม่มือคือท่าสลับประมาณอย่างนั้นแต่อันนี้เชียงตัวนี้มันกระจายดูใช่ตัวนั้นมาดูชั่ว
ចាអរគុណលោកប៊ុនសុខុមដែលលោកបានផ្ដល់ព័ត៌មានសំខាន់ៗទាក់ទងនឹងព្រឹត្តិការណ៍ថ្ងៃ7មករាការដឹងគុណយួនវៀតណាមនេះតែមុននឹងបញ្ចប់តើលោកមានក្តីអំពាវនាវយ៉ាងម៉េចដល់ជនរួមជាតិខ្មែរនៅគ្រប់ទិសទីសូមជួយ ហើយមេដឹកនាំខ្មែរទៅដល់ប្រទេសគេទៀតអាចថ្មីៗនឹងនៅចុងឆ្នាំ2026ហ្នឹងគឺលោកហ៊ុនសែនទៅដល់ហាណូយគេហៅទៅត្រឡប់មកវិញឲ្យធ្វើការដើម្បីបញ្ចប់ព្រំដែនខ្មែរជាមួយយួននឹងហើយបានឆាប់ខ្ញុំសូមឲ្យបងប្អូនជនរួមជាតិទាំងអស់វិភាគពិចារណាឡើងវិញនៅបញ្ហាថ្ងៃកំពីមករាដែលជាថ្ងៃនឹងគុនយួននឹងរឿងបញ្ហាយួនធានទីនទៅតាមវិធីហ្នឹងបញ្ហាទឹកដីហ្នឹងសូមឲ្យគិតគូរមែនទែនហើយនឹងជំនឿ
ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ